តោះឥឡូវយើងទៅតាមអា location ហ្នឹងទៅបាទឡែទៅនិយាយភ្លេចមើល location ហួសបាទទៀតហើយហេតោះយើងនេះមកមិនមែនមកពីខ្ញុំបើកឡានអន់ទេសាឡាននេះវាលឿនពេកបាទយ៉ាគេឲ្យយើងទៅណាទេបាទតោះយើងទៅអូបាទបើថ្មីត្បិតថាវាចេញយូរហើយសម្រាប់ GTA 5នេះបាទឥឡូវវាចិត្តចេញដល់6ឯងគេកំពុងដាក់ pre order គ្នាយើងប៉ុន្តែការលេងបាទឬក៏ mission វាអីពេលដែលខ្ញុំលេងខ្ញុំធ្លាប់លេងចប់ពី3ដងហើយតែខ្ញុំមានអារម្មណ៍ថាវាសុបាយហើយសម្រាប់ graphic វាក៏អត់អន់ដែរ game នេះបាទអូយហ្នឹងហើយ graphic របស់ game ហ្នឹងក៏អត់អន់ដែរណាវានិយាយទៅវាមកល្មមលេងមើលទៅស្អាតគួរសមអែមតោះឥឡូវយើងចូលទៅប្លន់ឡាននៅផ្ទះ Michael បាទខ្ញុំមកកន្លែងឈប់មួយសិនដើម្បីឡើងទៅលើរំរំនេះប្រហែលជាស្រួលអូខេឡានយើងទៀបអញ្ចឹងដឹងឡើងរួចមិនរួចទេហើយផ្ទះ Michael រៀងខ្ពស់ដែរតោះសាកមើលមករួចអត់អូអត់រួចទេតោះអត់រួចទេដូរកន្លែងចូលយើងហើយឡានខ្ញុំគឺបើកតែផ្លែតផ្លែតអញ្ចឹងគឺខ្ទេចហើយបាទគ្មាននៅទេអញ្ចឹងបានខ្ញុំដាក់ mode ទៅស្រួលសេរី។